ពុទ្ធមិនងាយបានត្រាស់ដឹងទេសសំបារមីយូរណាស់ពធហ្នឹងក៏មិនងាយកើតមាន ដែលជាថ្នាំសម្រាប់ព្យាបាលសេចក្តីទុក្ខក្នុងសង្សារវដ្តនេះយើងទាំងអស់គ្នានឹងមានទុក្ខទុក្ខផ្លូវកាយទុក្ខផ្លូវចិត្តនឹងមានពធនឹងជាថ្នាំព្យាបាលបើអត់មានពធទេមិនសុខទេមានក៏ដោយក្រក៏ដោយអ្នកទូចក៏ដោយអ្នកធំក៏ដោយវាពិបាកចិត្តចឹងហើយញាតិញោមណាហ្នឹងហើយហើយពធព្រះអង្គហ្នឹងគឺថ្នាំព្យាបាល ហើយបើថ្នាំក្នុងលោកនេះព្យាបាលមកដំណើរអីអីចឹងទៅក៏ជាក៏ឈឺអីចឹងទៅវិញប៉ុន្តែថ្នាំប្រធររបស់ព្រះអង្គនេះអាចព្រះអង្គព្រះអង្គធានាថាមានប្រសិទ្ធភាពអាចធ្វើឲ្យយើងជាសះស្បើយពីសេចក្តីទុក្ខក្នុងវដ្តសង្សារលែងលែងកើតទុក្ខទៀតណាបានណាមិនធម្មតាណាហើយប្រសង់ជាអ្នកប្រតិបត្តិបានឈ្នះនៅអកុសលកិលេសហ្នឹងឬក៏ប្រតិបត្តិដើម្បីមានប្រសង់ដែលបានត្រាស់ដឹងហើយដែលឈ្នះកិលេសហើយនិងប្រសង់ដែលកំពុងតែប្រតិបត្តិដើម្បីយកឈ្នះកិលេសហ្នឹងដែលយើងមានសេចក្តីចេះថ្លាក្នុងបរតនត្រ័យនោះដោយសារចេះទេដោយសារអឺយើងមានទុក្ខហើយបរតនត្រ័យជួយបង្ហាញផ្លូវជាក្បូនជាមគ្គុទេស ជាអ្នកដឹកដៃយើងហើយយើងយើងដើរតាមពុទ្ធាំងសរណង្កិច្ឆាមិហ្នឹងណាហ្នឹងហើយយើងទាំងអស់គ្នាហ្នឹងសិតតែអ្នកមានទុកទាំងអស់គ្នាតែមែនទេញាតិញោមណាមានញាតិញោមណាអត់ទុកទេមើលមើលសុំមើលមុខអ្នកអត់ទុកតិចមើល ហ្នឹងហើយហើយបើមិនទុកអីចុងក្រោយត្រូវជាជារាព្យាធិមរៈមរណៈនៅតែស្លាប់ទៅណាបែកបាក់ព្រាត់ប្រាសទៅហើយដណ្ដែតដងតែម្នាក់ឯងក្នុងសង្សារវដ្តទៅរកទីពឹងអីបានទេបើឥឡូវយើងមានបុណ្យមានភ័ព្វព្រេងសំណាង មានបរតនត្រ័យជាជាអ្នកនាំផ្លូវយើងយើងស្លាប់ទៅមិនដឹងទៅកើតជាស្អីយើងយើងរៀងបារម្ភដែរណាជាពុទ្ធជនហ្នឹងប៉ុន្តែអរិយៈលោកដឹងតែផ្លូវត្រង់ហើយប៉ុន្តែពុទ្ធជនហ្នឹងអញ្ចឹងយើងមានឧបនិស្ស័យថាឥឡូវនៅសល់ពេលប្រមាណនៅរស់អ្នក5ឆ្នាំ10ឆ្នាំ20ឆ្នាំអញអញត្រូវប្រឹងធ្វើទានធ្វើសិលធ្វើកុសលដើម្បីបានទ្រព្យនៅក្នុងខ្លួនពេលព្រោះទ្រព្យខាងក្រៅនេះយើងយើងទុកឲ្យគេទាំងអស់ហ្នឹងពេលយើងធ្វើដំណើរទៅមែនទេញាតិញោមណាទាំងអស់គ្នាណាយើងត្រូវរកចិញ្ចឹមជីវិតហ្នឹងត្រឹមត្រូវប៉ុន្តែថាពេលយើងទៅក៏អត់មានស្ពាយអីទៅបន្តិចទេស្ពាយតែអំពើបន់បាបរបស់យើងប៉ុន្តែបើយើងអត់បានធ្វើបន់សោះរបស់ហ្នឹងនៅជារបស់គេទាំងអស់ហើយយើងទៅខ្លួនទៅទេ។